បាទលើលើទៀតលើបាយដេញខ្ញុំទៅណាខ្ញុំដេញទៅណាអេមិនដេញខ្ញុំទៅណាខ្ញុំមិនមានសិទ្ធិដេញខ្ញុំណាហើយបើឯងមិនថាអត់មានលបែងក្នុងហ្នឹងឥឡូវបាយច្បាស់ខ្លួនឯងទេ ដាក់ឡាយដាក់ឡាយទៅ ណាបាយច្បាស់ខ្លួនឯងអត់ណាឥឡូវបាយច្បាស់ខ្លួនឯងអត់អត់លបែងហ្នឹងហ៎ មានលបែង អើច្បាស់ចឹងមក ណាមានលបែងមកឯងទៅហៅណា អើចេះច្បាស់ចឹងមកអីបាទនេះឥឡូវមកថតខ្ញុំវិញហ៎អើហ្នឹងហើយបាទច្បាស់គ្នាបងប្អូនណានេះគាត់កាងចឹងហើយបងប្អូនកន្លែងគាត់បាទតែមកមកមានសិទ្ធិដល់កាត់តណាឯងទួនទីអី ខ្ញុំមានទួន អើមកចូលទីមិនថតដកកាត់ខ្ញុំ ខ្ញុំដៃ អេមកថតមិញម្នាក់ឯងមកអ្នកហាមគាត់ខ្ញុំចឹងខ្ញុំមិនថត ខ្ញុំ អេការនេះអានមិញឯងអ្នកមកហាមគាត់ខ្ញុំឲ្យថតទេបាទនេះបងប្អូនអ្នកកាងកន្លែងលបែងបងប្អូនយើងអឺបាទនេះ សូមថតការ នេះឯងមកឲ្យថតមិញកាងកន្លែងលបែងនេះ ថតកាបងឯងសមត្ថ ហ្នឹងហើយ បងការងារបងថតមកខ្ញុំ ណែបើបងឯងមិនបងឯងមកដេញខ្ញុំហ่ะបងឯងដេញខ្ញុំមិនថតបងឯងអេសំមិនបើបងឯងដេញខ្ញុំតា ថតបែកថត អើ ថតបែក ថតតែអេថត ដេញគេហា អើ ដេញទៅខ្ញុំថាបងបើចង់ថតថតខាងនោះ គេថតខាងនោះហើយ អាឡាយផតមែនឥឡូវខ្ញុំឡាយកន្លែងលបែងហ្នឹងហ្នឹងតាឥឡូវមិនហ៎ និយាយចង់និយាយបើបាយចឹង ឥឡូវខ្ញុំនៅលើខ្ញុំលើលើផ្លូវខ្នងសាធារណៈនេះ គាត់ថាបើកបែងហើយ អត់ទេបាយយកចេញឡាយផត អេឥឡូវមិនណា បាយជួយ ឥឡូវខ្ញុំ អាឥឡូវខ្ញុំដឹងហើយឥឡូវបាយបាញ់មករុញខ្ញុំទេបើខ្ញុំចង់និយាយថាអានេះខ្ញុំចង់និយាយលើផ្លូវជាតិណា បាយលើផ្លូវជាតិទៅមកកន្លែង អាមិនមកកន្លែងមកបាយខ្ញុំនិយាយថតកន្លែងលបាយមើលកន្លែងលបាយកន្លែងហ្នឹងបាយថតខ្ញុំថតណា បាយឡាយមិនឡាយចុះតែ អេឡាយមិនបាយនៅកន្លែងលបាយខ្ញុំថតហ្នឹងហីបាទអេបាយក៏កុំមករុញខ្ញុំបាយកុំមករុញខ្ញុំខ្ញុំនិយាយច្បាស់ចឹងបាទបាទនេះអេច្បាស់គ្នាលាក់បុកបិចនេះ ខាងណា អ្នកមកខាងណាមិនឯងមានសិទ្ធអីលោកឯងប្រធានខ្ញុំអីហ៎លោកឯងប្រធានមែន អត់មានប្រធាន ហ៎លោកឯងប្រធានមែនអេ មុខ អេមកដាក់ខ្ញុំនៅហ្នឹងចូលតា អញ្ញាបា បើ ត់ លាក់មិនលាក់អីទៅ ខាងណាទេ អេ បាទថតគេ បាទថតមិនឯងបាត់ដេញខ្ញុំនៅលើផ្លូវសាធារណៈនេះបាទអេខ្ញុំនៅមុខហ្នឹងបាទខ្ញុំនៅមុខហ្នឹងបងខ្ញុំនៅមុខហ្នឹង ជួយផុតពីកន្លែង បាទផ្លូវផ្លូវសាធារណៈបងឯងអត់មានសិទ្ធិដេញខ្ញុំទេបងបាទ កន្លែងពួកខ្ញុំ បាទតែនិយាយច្បាស់គ្នាអញ្ចឹងបាទកន្លែងបាទ សមត្ថកិច្ចមក បាយជួយទៅឡាយផុត អាឡាយផុតណាបងកន្លែងហ្នឹងកន្លែងលបាយហ្នឹងខ្ញុំថតនៅហ្នឹងដែរបាទ បាយជួយឡាយមកផុតមុន តែផុតមិនបើខ្ញុំនៅលើផ្លូវជាតិទេបងប្អូននេះខ្ញុំនៅលើផ្លូវជាតិតើខ្ញុំនៅលើផ្លូវជាតិតែបើឯងចិត្តតែមកដេញខ្ញុំអញ្ចឹងណាឡើយបើឯងមើលនិយាយច្បាស់មើលមកចេះមកដេញខ្ញុំអញ្ចឹង ខ្ញុំខ្ញុំខ្ញុំ អា បាយឡាយទេតែជួយមកកន្លែងពួកខ្ញុំ អាមកកន្លែងមិនកន្លែងលបាយហ្នឹងតើបាទនៅកន្លែងបើនិយាយទេតើបាទ ទាំងអស់តាវីដេអូមានទាំងអស់តា បាទចឹងបាទថាកុំបាទឡាយខ្ញុំប្រាប់បាយថាខ្ញុំនៅលើផ្លូវសាធារណៈទេបាទនៅលើផ្លូវសាធារណៈទេបាទអាបើសិនជាលបាយនៅកន្លែងហ្នឹងបាយខ្ញុំទៅឡាយលេងណា ជួយឡាយកន្លែងណាក៏បានដែរ ឥឡូវកន្លែងកន្លែងនេះបើកលបែងខ្ញុំមិនឡាយកន្លែងលបែងឲ្យខ្ញុំឡាយកន្លែងណា ខាងណាក៏បាន បាទ បាទ អាខាងណាខាងណាខ្ញុំឡាយសិន ខាងណាក៏ឲ្យចុះមកបង បាទបាទជួយតាក់ទងបាយជួយឡាយផុតពីកន្លែងពួកខ្ញុំទៅ បាទ នេះបងប្អូន ហ្នឹងហើយ អត់ទេខ្ញុំអ្នកគ្រប់គ្រងមុខហ្នឹង ហ្នឹងហើយហ្នឹងបង ជួយជំនួយតែ តាមថានេះឥឡូវនេះសូមនេះលោកអភិបាលខេត្ត បាទ លោកអភិបាលក្រុងបាទជួយផលិតមើលណាគាត់ថាចង់ហៅអ្នកណាហៅទៅឥឡូវសម្ដេចបវរធិបតីហ៊ុនម៉ាណែត ខ្ញុំនិយាយស្រួលបាយមកនិយាយទៅឡោកឡោទៅអី